នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរ បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអាទិត្យ10កើតខែជេឆ្នាំរកានុប្រស័កពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី4ខែមិថុនាគ្រិស្តសករាជ2017បាទថ្ងៃនេះវិទ្យុនឹងទូរទស្សន៍អាស៊ីសេរីរៀបចំកម្មវិធីផ្សាយពិសេសដែលយើងចាប់ផ្ដើមផ្សាយតាមបណ្ដាញសង្គម Facebook ទូទាំងប្រទេសកម្ពុជានៅទីស្នាក់ការកណ្ដាលនៃគណៈកម្មាធិការជាតិរៀបកំការបោះឆ្នោតព្រមទាំងនៅបន្ទប់ស្ថានភាពទីដែលអង្គការសង្គមស៊ីវិលមួយចំនួនរួមគ្នាតាមដានដំណើរការនិងលទ្ធផលនៃការបោះឆ្នោតបាទនៅក្នុងការផ្សាយនាថ្ងៃនេះយើងសង្ឃឹមថាអ្នកយកព័ត៌មានរបស់យើងនឹងមានសេចក្តីរាយការណ៍ប្លែកៗរួមទាំងលទ្ធផលបណ្ដោះអាសន្នមួយចំនួនផងដែលយើងអាចទទួលបានបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌
ពីអ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកសានសែលលោកសានសែលពេលនេះកំពុងតែនៅក្នុងមុខទីស្នាក់ការកណ្ដាលនៃកោជបគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសានសែលមើលទៅមានព័ត៌មានតកតងនឹងលទ្ធផលខ្លះទេមកដល់ពេលនេះ ខ្ញុំសូមលោកជូនច័ន្ទបតជំរាបសួរសួរតែអ្នកជំនាញនៅអ្នកស្ដាប់អាស៊ីសេរីទាំងអស់នៅក្នុងសន្និសីទកសែតរបស់កោជបដែលធ្វើឡើងនៅម៉ោង 5នេះគឺតាមបញ្ជាក់ថាកោជបនឹងផ្សាយលទ្ធផលបឋមនៅម៉ោង 7 តាមរយៈទូរទស្សន៍ជាតិតាមរយៈវេបសាយរបស់កោជបហ្វេសប៊ុកហើយនៅតាមវិទ្យុក៏ប៉ុន្តែមកដល់ម៉ោង 7កន្លះនេះមិនទាន់ឃើញផ្សាយនៅលើស្ថានីយ៍ទូរទស្សន៍ជាតិនៅឡើយទេ បាទហើយមានបច្ចាក់ឡើងវិញទេពីខាងកោជបលើកមុនថាចេញនៅផ្សាយថាម៉ោង7ឥឡូវ7កន្លះហើយមិនទាន់ចេញផ្សាយគេមានបច្ចាក់ឲ្យយើងដឹងទេថាមកដល់ពេលនេះពន្យាពេលដល់ម៉ោងប្រមាណដែរបាទ มันมีการบัญชีการปัญญานามวยจะเพลิดการปีโกจะบอกเต้มาดอกเป็นนี้หายคิมจีนแตะตรงแนะนำเปลี่ยนบอกโกจะบอกลูกค้าคนเทียได้ก็ปัญไตมันอาจจะตรงบ้าน បាទតើមានដំណឹងអ្វីខ្លះទៀតទេពីតាក់ទងនឹងលទ្ធផលឬភាពមិនប្រក្រតីអីចេញពីទីស្នាក់ការកណ្ដាលនៃកោជបបាទនៅកោជបគឺដំណើរការធម្មតាអ្នកជំនាញការកម្ពុជាអ្នកជំនាញការជប៉ុនអ្នកជំនាញការអឺរ៉ុបគឺកំពុងតែធ្វើការរួមគ្នាដើម្បីប្រមូលទិន្នន័យប្រមូលលទ្ធផលពីការយឡ័យនៅទូទាំងប្រទេសកម្ពុជានឹង ហើយអ្វីដែលចង់បញ្ជាក់មួយទៀតគឺលោកសុនហុកដែលជាប្រធានរបស់កោជបបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានថាកម្មវិធីការប្រព្រឹត្តទៅនៃការបោះឆ្នោតអាគុំសង្កាត់នេះគឺដំណើរការល្អប្រជាពលរដ្ឋកម្ពុជាដែលបានចុះឈ្មោះបោះឆ្នោតចំនួន 85.7%ឬមានន័យថាជាង6លាន7400000នាក់នឹងបានអញ្ជើញទៅចុះឈ្មោះបោះឆ្នោតហើយចំនួននេះគឺរួមបញ្ចូលទាំង អ្នកខេត្តដែលនៅដាច់ស្រយាលដូចជាខេត្តព្រះវិហារហើយនៅខេត្តស្ទឹងត្រែងដែលអត្រាពលរដ្ឋទៅចុះឈ្មោះទៅបោះឆ្នោតនោះគឺមានជាង 90% បាទបាទអញ្ចឹងខ្ញុំចង់លាលោកសានសែលតែប៉ុណ្្នឹងសិនចុះដើមបីទុកឲ្យលោកសានសែលតាមដានព័ត៌មាននៅពេលដែលយើងត្រឡប់មកវិញជួបលោកសានសែលប្រហែលជានឹងអាចមានដំណឹងអីតកតងនៅលទ្ធផលបាទអញ្ចឹងជម្រាបលោកសានសែលតែប៉ុណ្្នឹងសិនបាទ បាទអរគុណច្រើនបាទបាទស្វែងតើតែយើងមិនទាន់មានលទ្ធផលចេញពីកោជបគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅដល់ចុះឥឡូវនេះយើងសាកទៅជួបអ្នករាយការណ៍ព័ត៌មានយើងម្នាក់ទៀតគឺលោកជាងសុជាមេត្តាដែលលោកបានទៅឈរជើងនៅឯបន្ទប់ស្ថានភាពបន្ទប់ស្ថានភាពគឺជាទីដែលអង្គការសង្គមស៊ីវិលប្រហែលជាប្រហែល40អង្គការបានរួបរួមគ្នាដើម្បីតាមដានដំណើរការនៃការបោះឆ្នោតនឹងផងហើយនឹងតាមដានលទ្ធផលនឹងផងហើយ របៀបដែលពួកគាត់តាមដានលទ្ធផលគឺពួកគាត់មានអង្កេតការបញ្ជូននៅតាមការិយាល័យរាប់សិលឹកឆ្នោតស្ទើរតែគ្រប់ទីកន្លែងទាំងអស់ទាំងជាង 20,000 ការិយាល័យរាប់សិលឹកឆ្នោតហើយភារកិច្ចរបស់អ្នកអង្កេតការទាំងនោះគឺថាចូលទៅអង្កេតការផងហើយនឹងថតផ្តិតយករូបភាពនៃកំណត់ហេតុនៃការរាប់សិលឹកឆ្នោតដែលមានចុះហត្ថលេខាពី
ដំណាងគណៈបកនឹងផុសដើម្បីបញ្ជូនមកការិយាល័យកណ្ដាលដែលគេហៅថាបន្ទប់ស្ថានភាពនេះដើម្បីពិនិត្យមើលហើយនឹងបូកសរុបបាទសង្ឃឹមថាលោកហ៊ានសុជាមេត្តាពេលនេះបានលទ្ធផលខ្លះៗដើម្បីជម្រាបជូនអ្នកទេសនាអ្នកស្ដាប់បាទសូមអញ្ជើញលោកហ៊ានសុជាមេត្តាបាទ បាទសូមជម្រាបសួរលោកជុនច័ន្ទបុត្រឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅបន្ទប់ស្ថានភាពហើយបើនិយាយពីលទ្ធផលវិញមិនទាន់បានជាលទ្ធផលរួមទេលោកជុនច័ន្ទបុត្រស្ដាប់ខ្ញុំបានទេបាទឬបាទ បាទលទ្ធផលដែលខាងបន្ទប់ស្ថានភាពរបៀបដែលគេធ្វើហ្នឹងគឺថាគេប្រមូលតាមការិយាល័យនីមួយៗមកសរុបទាំងអស់22,248ការិយាល័យហ្នឹងប៉ុន្តែរហូតមកទល់ម៉ោងនេះទៅហើយគឺថាប្រមូលបានលទ្ធផលប្រហែលបានជាង3,100ការិយាល័យជាងអីអញ្ចឹងវានៅច្រើនការិយាល័យទៀតបាទហើយអញ្ចឹងឲ្យ បាទបាទហើយមែនទេនៅក្នុងយើងមើលលទ្ធផលបើនិយាយពីក្រាហ្វិកនៃការបណ្ដឹងប្រសងគ្នានេះហ្នឹងគឺថាក្នុងចំណោម3,000ការិយាល័យជាងហ្នឹងឃើញគណៈបព្វជិជនកម្ពុជានាំមុខគណៈបព្វសង្គ្រោះជាតិបន្តិចទេបើយើងនិយាយពីគិតពីរយហើយជា1%យើងទេមែនទេអានេះក៏មិនទាន់អាចសន្និដ្ឋានថាបានយ៉ាងម៉េចដែរហើយខាងសង្គមស៊ីវិលថាឲ្យរងចាំរហូតដល់ម៉ោង10យប់ឯណានោះបានទើបទិន្នន័យនេះ ទិន្នន័យទិន្នន័យនឹងបញ្ចូលមកទើបអាចដឹងបានអាចដល់ម៉ោង10រហូតដល់ម៉ោង11ឬក៏11យប់ឯណោះអញ្ចឹងមិនទាន់អាចសន្និដ្ឋានបានថាយ៉ាងម៉េចដែរតើតោងនឹងលទ្ធផលនឹងលោកជិនច័ន្ទបុត្របាទបាទខ្ញុំឆ្លៀតឱកាសនេះក៏ជម្រាបលោកអ្នកស្ដាប់ផងដែរកម្មវិធីផ្សាយរបស់វិទ្យុយើងនឹងគឺថ្មីត្បិតតែចប់នៅម៉ោង8កន្លះមែនក៏ប៉ុន្តែចំពោះលោកអ្នកនាងដែលមានលទ្ធភាពតាមដានការផ្សាយយើងនៅលើបណ្ដាញសង្គម Facebook ចាប់ពីម៉ោង8កន្លះទៅក្រោយពីការផ្សាយវិទ្យុនេះយើងនឹងក៏បន្តការផ្សាយទូរទស្សន៍យើងតាមបណ្ដាញសង្គម Facebook ចាប់ពីម៉ោង8កន្លះហើយនឹងទៅដល់ម៉ោង9កន្លះយប់ឬមួយក៏អាចយូរជាងនេះទៅទៀតដើម្បីរងចាំលទ្ធផលរីកាលទ្ធផលជូនលោកអ្នកនាងដែលតាមដានតាមបណ្ដាញសង្គម Facebook បាទតើលោកយាយសុជាមេតាមានអ្វីរៀបរាប់ទៀតទេក្រៅតែពីដឹងថាពេលនេះសិលឹកភិបាលលទ្ធផលមកប្រមាណជា2,000ការិយាល័យហើយក្នុងចំណោមការិយាល័យរាប់សិលឹកឆ្នោតមានទាំងអស់ 20,000 2,100 ខ្សែ 8លោកក៏រាយការណ៍មិញថាក្នុងចំណោមលទ្ធផលដែលបានមកពី3,000កន្លែងរាប់សិលឹកឆ្នោតនេះ 20,000ជួយមកបាទនឹងឯក្នុងចំណោមក្នុងចំណោមលទ្ធផលដែលបានទទួលមកនេះគឺប្រហែលជាឃើញថាគណៈបព្វជិជននាំមុខក៏ប៉ុន្តែមិននាំមុខច្រើនទេប្រហែលជា1%លើគណៈបព្វសង្គ្រោះជាតិទេនេះតាមលទ្ធផលបឋមនៃការដែលបានទទួលបានទទួលពីលិខិតបន្ទប់ស្ថានភាពបាទបន្ទប់ស្ថានភាពមកបាទបាទមានតំណែងអីទៀតទេក្រៅពីនេះបាទ ក្រៅពីនេះខ្ញុំចង់ជម្រាបលោកលោកស្រីស្ដាប់អ្នកទេសនាដែរអំពីការវាតម្លៃរបស់សង្គមស៊ីវិលចំពោះការបោះឆ្នោតនៅថ្ងៃទី4មិថុនានេះជារួមសង្គមស៊ីវិលវាតម្លៃថាការបោះឆ្នោតនៅថ្ងៃនេះគឺប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយសន្តិភាពនិង ប្រព្រឹត្តទៅដោយសន្តិភាពដោយអាចទទួលយកបានគ្រាន់តែមានបញ្ហាបន្តិចបន្តួចប៉ុន្តែវាមិនមែនជាលក្ខណៈដែលធ្ងន់ធ្ងរហើយអញ្ចឹងជារួមទៅការវាតម្លៃផលគាត់ហ្នឹងគឺថាប្រព្រឹត្តទៅបានល្អហើយការដែលបោះឆ្នោតនៅថ្ងៃនេះហើយតាក់ទងនឹងចំនួនប្រជាពលរដ្ឋដែលទៅបោះឆ្នោតខ្ញុំក៏បានសួរសំណួរនៅក្នុងសនសុទ្ធកាសែតមុនហ្នឹងព្រោះអីចំនួនដែល ប្រជាពលរដ្ឋទៅបោះឆ្នោតបានតែ83%នៃចំនួនអ្នកដែលចុះឈ្មោះសរុបប្រាំពីរលានអ្នកអញ្ចឹងវាបាត់ប្រហែលជាជាង1,000,000អ្នកហើយខ្ញុំសួរទៅវិញថាតើការដែលបាត់ជាង1,000,000អ្នកហ្នឹងតើសង្គមស៊ីវិលគិតថាជារឿងដែលគួរសារតទៅទទួលយកបានទេឬក៏សង្គមស៊ីវិលគិតថាគួរតែសិក្សាបន្ថែមទៀតអំពីអ្នកដែលបាត់ជាង1,000,000អ្នកហ្នឹងបើសិនជាហើយតើការបាត់ហ្នឹងអាចមកដោយសារតែបញ្ហាការលិខិតបញ្ជាអត្តសញ្ញាណប្រជាពលរដ្ឋទទួ
ca tới sọc cầm nát đồng bấy tới bọt nó đời xa tới thạch cây mình ăn được nhát đời tư đời xa thạch cây cắt trạc hai ai chỉ đam đồng ọt năng hơi đi cố ai mò đời xa tới bởi chìa bộ rốt khám ai có tất phương ca nơi cài bởi tí hay quật mình ai mò bàn tới có lấy năng cô cho bó khang sân cung dì vơ dô bẹp nà hay có ta sân cung dì vơ của mình tuân đăng thả ta mua là hai để bạch mà liền nên năng chênh mò bị mua là hai đây đấy vấn đề sân cung dì vơ lần phương ca và tòa bị ca
การบอชนอตนั้นสังคมสิบวันเพื่อการศึกษาจิบันตอนมวยอย่างปีปัญญาต่างอ่อนนั้นเดิมไปสไปยโรคมูลละเฮ็ดให้นั้นประดอลจุ่มไหลในปีกลอยบ่าให้เตะตรงนั้นสู้เตะตรงนั้นหมดดังวิ่งเหรอโดนปีนั้นตาตาคางประตูสถานการณ์สังเกตการนั้นมันประดอลดังนั้นท่ามีนหมดดังประมาณในประมาณนั้นก็ท่ามันตอนบานตัวออกได้เป็นแต่บางยี่ปีดมหมดดังแต่งงงโง่คือท่าอัดมีนเดี๋ยวเราโดนปีนั้นอัดมีนหมดดังนามวยงงงโง่เดี๋ยวอันนี้จิการเลือกแรงเราบอกประตูสถานการณ์ให้การวิ่งหลายคือท่าเราอ๋อไอตัวเราอ๋อโดยสารแต่เป็นมีนสั่นในเพียบมีนสมัติพี่ไปจังจะดามโลกจุดจันบดบ้างบ้างออกคนยิงสุชีเมตาเลยจำรีบเรียยิงสุชีเมตาเป็นเนสเซนนำไปตัวกาเอยิงสุชีเมตานำไปตามนานองค์ปีหลังพอจุดบันโตติดบ้างบาทสมองคนเราจำจำบอกจำรีบเรียบบาทลุนในนิจติมิตรัยลุนในนิประหารจิตตึงรงจามลัตพอลหากับปันแต่เมื่อตัวหนึ่งปีนี้ยังเหมือนตอนบานลัตพอลเนรไลคางโคโจบอกขณะการปฏิกาจิตเรียบจอมการบอชนาฮอดได้นิเยธานหนึ่งอาจประกาศลัตพอลจิตบันดาหาสานเนมองผมเปิลหยุบนี้เลยนี่มาดามองผมเปิลจีนแต่หายยังหนึ่งเหมือนตอนยังหนึ่งเหมือนตอนบานตัวลัตพอลปีโคโจบอเนรไลจำนายเอเนอร์บรรทุกสถานการณ์ได้จิตบันดมในองค์การสังคมสิบเลยนอกวิ่งปุ่กอดบานบรรจุเนี่ยองเกตการรบบองการสังคมสิเวลเตอร์สเตอร์แต่กรุ๊ปที่ตั้งรอบสลักชนาวในประเทศกัมพูชีได้มีจำนวนสำหรับแตงออปีเมินปีปอนมาเรย์ไซส์สตัมเบย์การเดียร์ไลรอบสลักชนาวนุ่มดอลเป็นนี่ข้างประตูสถานการณ์ตัวบานกำหนดให้ปีการรอบสลักชนาวปีเนี่ยองเกตการรบบคลุนบานเชียงใบปอนการเดียร์ไลรอบสลักชนาวหายโดยชนะบานประมาณจีเชียงดับเพื่อเรยในเชียงดับเพื่อเรยในการยาไล่รอบสลักชนาวตูแตงปฏิหายขนมจมน้ำเชียงดับเพื่อเรยได้บรรทุกสารการตัวบานนี้ลัตพอลบางไฮจากคณะปะปิจิจุนการปิจิโนมุกคณะปะสุนครุจิตก็เป็นแต่เหมือนนมุกชราอันตีนมุกประหารจีมุ้ยเพื่อเรยแต่ปนนอบาดปะเชียปรอดขมาประมาณจิตปมุ้ยเลียนปะใบใสเนี่ยบานเชิงตะบอชนาวกรมประชาคมสังกัดเนื้อไทยติบุญไข่มิถุนานี้บาดบาดคณะกรรมการจิตเรียบจำกาบอชนาวบานประกาศจำนวนมันดาอัศน์นี้ตรมองใบไงนี้หายทานเนี่ยจำนวนเนี่ยได้เจงตึกบอชนาวนั่นคือมีนจิตแปดสับปมวยเพื่อร้อยในเนี่ยได้มีนสตึกบอชนาวในตู้เตียงประเทศกัมพูชีบาดขาดคลาสมีนประเทศโบราณเจงตึกบอชนาวเลือกปีการสับเพื่อร้อยโดยจิตขาดแก้วในขาดแปลงไปเฮียจิตการสับใบเพื่อร้อยขาดตะแก้วบาดขาดตะแก้วจิตการสับปีเพื่อร้อยหนึ่งขาดตึงไตรในขาดกบดเชียงการสับเพื่อร้อยจำในจำนวนเนี่ยเจงตึกบอชนาวกรุบขาดกรงมีนจำนวนเหมือนกล่าวไปสักพิโรยเตะบาดตัวชี้ยางนี้ก็ได้มีเนี่ยเจ้าชูโมบอชนาวเชียงมวยเลียนเนี่ยหรือสมาหนึ่งประมาณดับบุญพิโรยได้เหมือนบานเจงจากบอชนาวบาดเปรียบเทียบแต่หนึ่งจำนวนเนี่ยบานเจ้าชูโมบอชนาวจะรบประมัยเลียนเนี่ยบาดเชียบรรทอนตะเพียนนี้ยืนหนึ่งปัดดอลเอากาหนี้เตยเนี่ยชายฉลองปอดมีระบายยืนเหมือนเนี่ยที่คือลูกทากระช้าได้เปลี่ยนนี้กลมปุ้งแต่จะลงจำรีกาปีแคสไฟเรียงยุบหน้าให้ในสายเรียงทางกรอยหลังเงินเชิงท้ายตากระจามบินตำนังแต่ตรงหนังลัดพอคลาสเตปิคาสายเรียงบาดสุดใดลูกชนชนบดหนึ่งสุดใดปริมาณหนึ่งตุลตุสนิกชนอาวิสไรพงได้ในกบงตามด่านเพนี้ให้รัฐพอบดาสันได้ยืนเติบโตบานนี่คือยืนเคยทาคณะตะสังคุชิตในขนมขัดสายเริงเตียงมูลรัฐพอบดาสันมังหันทาคณะตะสังคุชิตบานชี้จำนวนปรำบุญคมสังกัดให้ในขนมนุ่มมีในสระสายชุ่มมีจำนวนปรำคมให้ในสระมีให้ไม่คมให้ในกรงบ่าววัดคือมีมวยคมสังกัดคือสังกัดบวบแต่มาดองให้สังกัดบวบนี้คือชิ้นบานตะเลไปกับชนวิคไม่ระบกคณะตัดสังครุชิตประตูบานสมเลงชิ้นปีคณะตัดชิ้นการบัญชีจำนวนมาร้อยห้าสิบประตูสมเลงบาทบาทมีเยี่ยมปีหรือวิคไม่ลงมีประสาทวิคไม่วิคไม่น่าอยู่ประมาณนั้นวิคไม่ยังอายังอยู่อายุก่อนเต้ลูกอายุสามเชียงแต่ให้ให้โลกมันประกุดไปเชียงจิ้มมือหนึ่งไม่คมไปกับจนไม่คมไปกับจนใจสังกัดอารมณ์ขณะตัดที่จนกัมพูชีดำเนินไปเชียงหกสิบบาทบาทบาทหนึ่งชั้นมาดอกปีนี้หลังพอบาทเชื่อไหม
ហើយជាបន្តទៅទៀតនេះដើម្បីចង់ដឹងថាតើលោកមានអារម្មណ៍បែបណាហើយនឹងបន្តការដឹកនាំសង្កាត់បវត្តនោះគឺបានឈ្នះទៅលើបេក្ខជនវ័យក្មេងចំនួន ចង់ដឹងថាតើលោកនឹងដឹកនាំធ្វើការមួយគ្នាឲ្យចុះសម្រុងបែបម៉េចបាទបាទអានេះយើងខិតខំធ្វើម៉េចឲ្យបានចុះសម្រុងធ្វើម៉េចឲ្យឃុំសង្កាត់យើងរីកចម្រើនទាំងអស់គ្នាបាទយើងមិនអាចប្រកាន់ថាអ្នកនេះមកពីគណៈបកនេះអ្នកនេះមកពីគណៈបកនេះទេបាទបាទអរគុណលោកជុំចិនបុតតើលោកមានសំណួរអីចង់សាកសួររបស់លើគាត់បន្ថែមទៀតទេបាទបាទគ្រាន់តែចង់ជម្រាបសួរលោកដែលអាចនឹងមានសំណាងធ្វើជាមេឃុំឬចៅសង្កាត់បវត្តនេះពីអតីតភ
đang tích cực trong tình hình việc tại tập hiệp bờ bắc lô tập ba bình môn mang nước lô ban thôi ca như ấy bị chọc ca sực sáng nước ban cầm rạch na hay miền ban thôi ca những bị chấm cái bạc mà trong bát ban lên tầm thạ thì đọc tí tiếp mà hay tầm phố ca nghĩa trong ca nghĩa cứ trên việc lấy mũi tập lấy mũi áp sơ có đấy trong thuộc thời chi ca nghĩa ruột nhẹ ruột ca được nông cầm hôn đặc trình chú này mà hay nâng ca nghĩa ấy mình thích tụi tí bài xâm bạc bỏ sai anh hà nâng cơ chìa ạ chịp tích tụi mà ca nghĩa chỉ trai sẵn cắt mơ tư miền tùm hôn thống ná tập ta lô mình chỉ trịa thả lô thừa bàn mới tức đất mà khi ông làm bằng ở vila thiệt nhà thiết khi ông có bằng tài để lợi tham gia chức rồi còn công ca nghĩa hoặc nhằm bằng miền tiền chuộc và chuộc chỉ công tư xa chẳng ở khi ấy thì miền một trường nội bùn nhẹ mà
ខ្ញុំមិនមានអីទេគ្រាន់តែលោកថាកិច្ចការសូមផ្ដាំគាត់ផងថាជូនពរឲ្យគាត់មានជ័យជំនះនៅក្នុងការដឹកនាំរបស់គាត់នេះបើសិនជាលទ្ធផលផ្លូវការមកបច្ចៈថាគាត់នឹងឯងបានជាប់ឆ្នោតមែនទែនខ្ញុំក៏ផ្ដាំប៉ុណ្្នឹងទេចាំជម្រាបទៅគាត់ផងក៏ប៉ុន្តែខ្ញុំសូមលាលោកថាកិច្ចការទៅប៉ុណ្្នេះពីព្រោះយើងមានលោកមឿនដុល្លារដែលជាសមាជិកមួយរូបនៃបន្ទុកស្ថានភាពលោកនឹងមានបទសម្ភារផ្ទាល់ឲ្យយើងខ្ញុំតែ
បាទលោកជាសមាជិកមួយរូបនៃបន្ទប់ស្ថានភាពនឹងតើមកទល់ពេលនេះលោកមានតឡាអ្នកយកព័ត៌មានរបស់យើងគឺលោកជាងសុជីមេតាដែលនៅតាមដានបន្ទប់ស្ថានភាពនឹងតែម្ដងថាបានទទួលលទ្ធផលបណ្ដាបណ្ដាហើយពីអ្នកអង្កេតការណ៍របស់បន្ទប់ស្ថានភាពដែលបានបញ្ជូនកំណត់ហេតុនៃពីការរាប់សន្លឹកឆ្នោតនៅតាមការិយាល័យនីមួយៗនឹងមកដល់បន្ទប់ស្ថានភាពតើម្ដងពេលនេះលោកមានអីបន្ថែមពីលើនឹងទៀតទេ ចំនួននៃការប្រជុំកំណត់ហេតុពីការរាប់សន្លឹកឆ្នោតតាមការិយាល័យនានានឹងការចំនួនបានប្រមាណហើយហើយលទ្ធផលនឹងគឺយ៉ាងម៉េចហើយមកដល់ពេលនេះបាទសូមអញ្ជើញបាទឥឡូវនេះគឺតាមដែលអាប់ដេតតាមអនឡាញនេះយើងឃើញថាអ្នកអង្កេតការណ៍របស់យើងនឹងគឺបានរាយការណ៍មកចំនួន 3,248 គុំនឹង ហើយបាទសំទោសកាយាល័យនោះហើយបាទកាយាល័យគឺយើងបានទទួលបាន3,000កាយាល័យជាងហើយបាទក្នុងចំណោមជាង3,000កាយាល័យដែលបានបញ្ជូនមកនេះលទ្ធផលឃើញយ៉ាងម៉េចដែរបាទ យើងឃើញលទ្ធផលជាបឋមគឺគណៈបកពីរដែលនាំមកគេគឺគណៈបកប្រជាជនកម្ពុជាហើយនិងគណៈបកសង្គ្រោះជាតិហើយគណៈបកទាំងពីរនេះគឺបើតាមលទ្ធផលនេះគឺខុសគ្នាខុសគ្នាប្រមាណសម្លេងជាងឬក៏ប្រហែលដល់20,000សម្លេងប៉ុន្តែវាឡើងចុះឡើងចុះអាស្រ័យទៅលើទូរស័ព្ទដែលប្រជូនមកពីខាងកាយាល័យតាមខេត្តផ្សេងៗហើយ ទូលេខនេះវាដូចខ្ញុំបញ្ជាក់ថាវាជាទូលេខបន្តជាផ្លូវការឡើយទេដោយសារតែនៅមានកាយាល័យមួយចំនួនទៀតអត់តន់បញ្ជូនមកហើយបើមកដល់ពេលនេះបើតាមអ្នកអង្កេតការណ៍របស់យើងគឺថានៅកាយាល័យមួយចំនួននោះអត់តន់រាប់សន្លឹកឆ្នោតអស់ទេបាទដោយសារមានបញ្ហាបច្ចេកទេសមួយចំនួនបាទ ខ្ញុំសូមបកក្រោយវិញបន្តិចនៅក្នុងបន្ទប់ស្ថានភាពនេះដែលជាបណ្ដុំអង្គការសង្គមស៊ីវិលមួយចំនួននេះគឺនាំគ្នានេះជាលើកទី1ហើយបើតាមខ្ញុំដឹងថាមានបានបញ្ជូនអ្នកអង្កេតការទៅកាន់ការិយាល័យរាប់សន្លឹកឆ្នោតមានចំនួន 20,248 នឹងនេះគឺជាលើកទី1តើការបោះឆ្នោតឆ្នាំ2018ខាងមុខនឹងអាចបន្តសកម្មភាពនឹងតទៅទៀតទេបាទ បាទជាការពិតតាមគម្រោងដើមរបស់យើងគឺយើងចង់គម្រោងនៃអង្គការម្នាក់ក្នុងកាយាល័យបោះឆ្នោតមួយគឺមានន័យថាអ្នកអង្គការត្រូវមានចំនួន20,248ប៉ុន្តែដោយសារពេលវេលាក្នុងការរើសក្នុងការបដិសផ្ដាលអ្នកអង្គការហ្នឹងយើងមានលទ្ធភាពបានរើសបានតែ 10 អង្គការនៅតាមមណ្ឌលបោះឆ្នោតនីមួយៗអញ្ចឹងមានន័យថាអ្នកអង្គការម្នាក់ក៏ត្រូវមើលកាយាល័យយ៉ាងហោចណាស់កូពីកាយាល័យដែរហើយកិច្ចការងារដែលសំខាន់បំផុតរបស់គាត់នឹងគឺត្រូវតែផតយកផ្តិតយកលទ្ធផលចុងក្រោយគឺទម្រង់ 11 ទី របស់គាត់នឹងតែម្ដងតាមបទពិសោធន៍នេះគឺយើងរៀនបានច្រើនហើយយើងជឿថាយើងអាចនឹងធ្វើបានល្អជាងនេះនៅក្នុងឆ្នាំ 2018ពាក់ព័ន្ធនឹងរឿងបញ្ហាប្រឈមមានមួយចំនួនដែរដូចរឿងមានកាយាល័យមួយចំនួន
មានការរៀងរារៀងអ្នកអង្គការរបស់យើងមិនឲ្យចូលនៅក្នុងបន្ទប់បោះឆ្នោតហើយជាក់ស្ដែងគឺមានយ៉ាងហោចណាស់ 7 ខុំដែរនៅក្នុងខេត្តកណ្ដាលនោះគឺឃុំព្រែកដាច់និងឃុំព្រែកទន្លាប់ស្រុកលើកដែកខេត្តកណ្ដាលដែលអាជ្ញាធរមូលដ្ឋានបានខត់ខ្លួនអ្នកអង្គការរបស់យើងក្នុងពេលដែលគាត់ចែក អាវចែកបានសម្ពោះខ្លួនសម្រាប់អ្នកអង្គការហើយបើទោះជាមានការសម្របសម្រួលពីខាងផ្នែកគណៈកម្មការជាតិប្រចាំការបោះឆ្នោតឃុំក៏ដោយយើងឃើញថាអាជ្ញាធរមូលដ្ឋានហ្នឹងលោកបានឲ្យអ្នកអង្គការរបស់យើងហ្នឹងលោកចុះហត្ថលេខាព្រមព្រៀងថាលែងចេញពីអ្នកអង្គការតែម្ដងហើយធ្វើឲ្យអ្នកអង្គការទាំងពីរឃុំនេះគឺមានចំនួន 10 អ្នកជាងហ្នឹងក៏ដល់ 2 អ្នកហ្នឹង បានសម្រេចចិត្តមិនចូលរង្គើការទេយើងនឹងព្យាយាមតាមដានរឿងនេះតរទៀតយើងឃើញភាពមិនប្រក្រតីមួយចំនួនដែរដូចជាពាក់ព័ន្ធនឹងការប្រើសម្ភារៈដើម្បីប្រើប្រាស់ក្នុងការបោះឆ្នោតឃុំសង្កាត់ក្នុងការយ៉ាឡៃហ្នឹងមិនមានគ្រប់គ្រាន់ហើយមានអាជ្ញាធរដែលដូចជាមេឃុំមេភូមិឬក៏ប៉ូលីសដែលគាត់មិនមានភារកិច្ចនៅក្នុងកិច្ចការក្នុងការយ៉ាឡៃបោះឆ្នោតហ្នឹងបាន ដែលចូលទៅក្នុងទីធ្លានៃកាយឡៃបោះឆ្នោតទាំងអស់វាមាន 2,200 រយសាយទៅ 3ហើយលោកក៏មានប្រសាសន៍ថាដើម្បីឲ្យគ្រប់បាននឹងគឺថាតើតែអ្នកខ្លះនឹងអាចទទួលបន្ទុកពីការិយាល័យតើការដែលទទួលបន្ទុកពីការិយាល័យនេះធ្វើឲ្យយើងអាចជំនាបានថាពីព្រោះទិសដៅដំបូងនៃបន្ទុកស្ថានការដែលធ្វើឲ្យមានអ្នកអង្គការឯករាជ្យពីបោះអង្គការសង្គមស៊ីវិលនឹងគឺថាជួយឲ្យមានភស្តុតាងដើម្បីរកយុត្តិធម៌នៅសិលឹកឆ្នោតបើមិនជានមានអត់គ
ជាការពិតបាទបាទមានន័យថាយើងចាត់ចែងរួចទៅហើយដែលធ្វើឲ្យអ្នកអង្គការទាំងអស់នឹងទទួលខុសត្រូវដើម្បីធានាឲ្យបានថាបានផលិតយកគ្រប់ភាពទម្រង់ បាទយើងបានបែងចែករួចហើយចំពោះអ្នកអង្គការដែលមានចំនួនប្រមាណ4000អ្នកហ្នឹងហើយស្របពេលហ្នឹងក៏យើងបើកឲ្យប្រជាពលរដ្ឋទូទៅអ្នកដែលបោះឆ្នោតហ្នឹងគឺគាត់នៅពេលដែលចេញលទ្ធផលបោះឆ្នោតនៅតាមឃុំសង្កាត់ឬក៏កាយឡាយបោះឆ្នោតមួយៗហ្នឹងគឺគាត់ថតនឹងបញ្ជូនតាមប្រព័ន្ធ Facebook Messenger និងតែម្ដងហើយយើងមានមនុស្ស 100 អ្នកជាងក្នុងការផ្ទៀងផ្ទាត់នៅលទ្ធផលដែលពួកគាត់បញ្ជូនមកទាំងអ្នកអង្គការក្តីទាំងប្រជាពលរដ្ឋទូទៅក្តីគឺថាយើងមានយន្តការក្នុងការផ្ទៀងផ្ទាត់ថាលទ្ធផលនោះពិតជាលទ្ធផលពិតប្រាកដបាទបាទអរគុណឥឡូវសំណួរចុងក្រោយមុននឹងលាពីលោកមឿនដុល្លារនៅពេលនេះយើងសង្ឃឹមថាម៉ោងប្រមាណដែលអាចបានទម្រង់ 11:00 ឬ 1:00 ក៏ម៉ោងប្រមាណដែលយើងអាចដឹងបានបាទ តាមបាទតាមគម្រោងនេះគឺយើងនឹងព្យាយាមហើយយើងជឿថាម៉ោងប្រហែលជា10 យប់នេះគឺយើងនឹងបានរបាយការណ៍នឹងគ្រប់កាយឡៃអស់ហើយហើយយើងនឹងធ្វើសន្និសីទបូកសរុបនៅក្នុងម៉ោង10ព្រឹកថ្ងៃស្អែកបាទបាទក៏ប៉ុន្តែយប់នេះម៉ោង10ហ្នឹងក៏នឹងអាចបានដំណឹងបណ្ដោះអាសន្នពីខាងបទុបស្ថានការដែរមិនចាំបាច់ដល់ម៉ោង10ព្រឹកស្អែកទេ
បាទខ្ញុំនេះគឺយើងបានចំនួនរបាយការណ៍ទាំង២៤២៤៤៣កាយកន្លែងហ្នឹងហើយយើងស្អែកយើងនឹងយើងគ្រាន់តែប្រកាសជាគោលថាតើគណៈបកណានឹងអាចបានប្រមាណ%ប្រមាណអាសនៈអីចឹងទៅយើងដូចឥឡូវនេះយើងកំពុងផ្សាយតនៅលើប្រព័ន្ធវេបសាយហ្នឹងហើយហើយ ក៏ប៉ុន្តែស្អែកអប់នឹងបូកសរុបនៅព័ត៌មានចំនួនទៀតពាក់ព័ន្ធនឹងបញ្ហាប្រកដីមិនប្រកដីបាទបាទអរគុណលោកមន្តឡាយើងក៏នៅរួមជាមួយលោកដើម្បីនឹងផ្សាយព័ត៌មានអ្វីដែលយើងបានពីខាងក្រុមលោកដែរយើងខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះសិនបាទបាទសូមអរគុណបាទសូមជម្រាបលា បាទលោកនេះជាទីមេត្រីយើងក៏នឹងបន្តផ្សាយដូចខ្ញុំបានជម្រាបពីខាងដើមយើងនឹងបន្តផ្សាយរហូតទៅដល់យើងបានលទ្ធផលពីខាងបន្ទប់ផ្សាយនគរភ័ងពីខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផងយើងទើបតែបានដំណឹងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងប្រកាសលទ្ធផលបឋមនៅប្រមាណជា30នាទីខាងមុខទីនេះហើយយើងសង្ឃឹមថាក្នុងរយៈពេលផ្សាយវិទ្យុនេះដែលចាប់ពីពេលនេះរហូតដល់ម៉ោង8កន្លះយើង បានបានដំណឹងខ្លះអំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឥឡូវនេះទុកទៅយើងមិនទាន់មានលទ្ធផលទូទៅថ្នាក់ជាតិក៏ដោយចុះយើងបកគលនីតិនេះទៅអ្នកឆ្លើយឆ្លងព័ត៌មានរបស់យើងម្នាក់នៅខេត្តសៀមរាបគឺលោកហងសាយុទ្ធហសាយុទ្ធពីខាងសៀមរាបមកមានលទ្ធផលខ្លះៗទេបាទ ខេត្តព្រះវិហារគឺខេត្តព្រះវិហារមានចំនួនឃុំសរុបការតមួយឃុំហ្នឹងខាងគណៈកម្មការរៀបចំការបោះឆ្នោតខេត្តហ្នឹងបានបង្ហាញលទ្ធផលវិបណ្ដោះអាសន្នថាគណៈបព្វជិជនកម្ពុជាបាននាំមុខរហូតដល់ 42ឃុំបាទចំណែកឯគណៈបកសង្គ្រោះជាតិគឺចំនួន9ឃុំបាទហើយការរាប់នេះគឺនៅសល់តែមួយឃុំចុងក្រោយទេទៀតបាទលទ្ធផលមួយឃុំចុងក្រោយនេះមិនទាន់ដឹងថាបានទៅលើគណៈបកណានៅឡើយទេបាទអាហ្នឹងទីព្រះវិហារបាទ បាទគឺខេត្តព្រះវិហារបាទចំណែកឯនៅខេត្តរតនមានជ័យវិញគឺមានអាសនៈឃុំទាំងអស់ 24 ទៀតប៉ុន្តែដោយសារតែប្រមាណម៉ោងបុណ្យនេះគឺមានភ្លៀងធ្លាក់ខ្លាំងបាទមានភ្លៀងធ្លាក់ខ្លាំងហ្នឹងគឺការដឹកជញ្ជូនស្លឹកឆ្នោតយកមកកាន់ខេត្តនេះមានការយឺតយ៉ាវរហូតមកដល់ពេលនេះទើបតែរាប់បានចំនួន 22ឃុំនៅឡើយទេបាទនៅ2ឃុំទៀតអត់ទាន់រាប់ទេគឺនៅឃុំលំតងត្រឹមលងវែងមិនទាន់មកដល់បាទបាទចុះ22ឃុំដែលរាប់បាននេះខាងណានាំមុខពីឧត្តរមានជ័យ ក្នុងចំណោម22ឃុំដែលរាប់បាននឹងគឺលទ្ធផលបណ្ដោះអាសន្នប្រហែលថាគណៈបកជួនកម្ពុជាបានដណ្ដើមបានអាសនៈ23ហើយបាទហើយគណៈបកសង្គ្រោះជាតិគឺមានមួយអាសនៈនៅក្នុងហ្នឹងប៉ុន្តែនេះគ្រាន់តែទូលទូលរៀបរាប់ប៉ុណ្ណេះទេបាទបាទចុះសៀមរាបទៅម្ដងកន្លែងដែលសៅយុទ្ធកំពុងចូលជើងនេះ ចំណែកនៅខេត្តសៀមរាបវិញយើងឃើញថាមានការមិនទាន់សរុបចេញជាលទ្ធផលនៅឡើយទេបានត្រឹមតែថាគេបង្ហាញចំនួនអ្នកបោះឆ្នោតថាបានចំនួន 76,000នាក់គឺស្មើនឹង86%នៃចំនួនអ្នកចុះឈ្មោះបោះឆ្នោតសរុបចំនួន 49,000នាក់ហ្នឹង ក៏ប៉ុន្តែជាលទ្ធផលខាងមន្ត្រីសុខាភិបាលមិនទាន់បង្ហាញទូលេខច្បាស់លាស់ទេគ្រាន់តែថាបើគិតទូទាំងខេត្តគឺគណៈបព្វជិជនកម្ពុជាជាអ្នកនាំមុខដដែលក៏ប៉ុន្តែគេបានបញ្ជាក់ទីចុងក្រោយថាទូយ៉ាងណានៅក្នុងអាណត្តិទី 4 នេះអាសនៈរបស់គណៈបព្វជិជនកម្ពុជានឹងកើនឡើងច្រើនលើសពីអាណត្តិមុនៗបាទ បាទពីអាណត្តិមុនលោកមានចាំទីពីខាងសៀមរាបតើគណៈបកប្រឆាំងឬមួយក៏ខាងគណៈបកលោកសំរងស៊ីហើយនិងគណៈបកសិទ្ធិមនុស្សនឹងបានប្រមាណអាសនៈដែរនៅខេត្តសៀមរាបនឹងបានប្របាក់កាន់បានប្រមាណឃុំដែរពីអាណត្តិមុននឹងគឺគណៈបកសំរងស៊ីទទួលបាន3ឃុំហើយសៀមរាបនឹងគឺនៅឃុំតាសៀនក្រុមឡៃទៅជាប់ទៅក្រុមលេនខេត្តសៀមរាបនោះបាទហើយមួយទៀត នៅឃុំ7ក្រុងសៀមរាបបាទប៉ុន្តែមេឃុំនោះកាន់អំណាចបានប្រហែលជា2-3ឆ្នាំក៏ត្រូវបានគេចាប់ខ្លួនដាក់ពន្ធនាគារទៅបាទហើយមួយទៀតខ្ញុំមិនច្បាស់ថានៅឃុំណាទេបាទបាទ
But now I tell you, Mount Paman, the young eyes and come to Haban, the Nung be a sim rib, but slap murder be a Norman J. Prabhu here, Nunku Kang, Kanapa, Pajun, Kampuchi, no muk like the high, a choppy sim rib, Nung of Pilna, the young eyes, Dung Banjun, Mun and Suopi Rung Tata Pilnano, Tan, the sim rib, Nung, mean Paman, the nine, Kum Dabat. ឥឡូវនេះរហូតមកដល់ពេលនេះដោយសារថាខាងគណៈកម្មការនេះប្រកាសបោះឆ្នោតនឹងមិនទាន់អះអាងយើងអត់ទាន់ហ៊ានថានៅឡើយប៉ុន្តែលោកវិទ្យាកាលពីប្រលុកមិញខ្ញុំបានដើរតាមការយ៉ាឡៃជាច្រើននៅក្នុងក្រុងសៀមរាបមានការយ៉ាឡៃស្លាកំរើមានការយ៉ាឡៃស្វាយដង្គមមានការយ៉ាឡៃគោកចកហើយនឹង នៅជ្រាវនៅឯឃុំនេះគឺយើងឃើញថានៅតាមការយ៉ាឡៃមួយមួយនឹងគឺខាងគណៈបកគណៈគ្រូជាតិនាំមុខច្រើនទៀតសម្លេងដល់កន្លែងការយ៉ាឡៃខ្លះគណៈបកគ្រូជាតិបាន 300 ដុល្លារបាទប៉ិនសំណួររបស់ខ្ញុំថានៅខេត្តសៀមរាបនឹងមានប្រមាណឃុំដែរដែលគេប្រកួតប្រជែងដើម្បីដណ្ដើមយកតំណែងហ្នឹងបាទនៅខេត្តសៀមរាបមានឃុំបាទមានឃុំទាំងអស់ចំនួន 100 ឃុំបាទ 100 ឃុំទាំងកាត់បាទហើយបើតាមដែលយើងមើលទៅសន្ទុះនៅក្នុងទីក្រុងសៀមរាបទាំងមូលហ្នឹងគឺ មើលទៅឃើញគណៈតាក្រុមគ្រូជាតិលោតឡើងទៅតែគ្រប់ឃុំទាំងអស់នៅក្នុងក្រុងសៀមរាបតែម្ដងបាទលើកលែងតែស្រុកឆ្ងាយដែលយើងមិនបានទៅមើលឃើញផ្ទាល់ភ្នែកហើយយើងមិនអាចប្រាប់ផលដឹងក៏ប៉ុន្តែ នៅក្នុងក្រុងសៀមរាបតែម្ដងគឺផុសផលខ្លាំងតែម្ដងបាទពីខេត្ត ដែលលោកកាន់ការនឹងមានព្រះវិហារឧត្តមមានជ័យហើយនឹងសៀមរាបនឹងបើស្ដាប់មើលទៅខេតដែលនៅឆ្ងាយឆ្ងាយដូចព្រះវិហារហើយដូចឧត្តមមានជ័យនឹងខាងគណៈបកប្រជាជនកម្ពុជានឹងនាំមុខច្រើនណាបើសិនជាលោកអ្វីលទ្ធផលសម្រេចដូចលោករាយការណ៍មែនឧទាហរណ៍ថានៅព្រះវិហារមានតំណែងឃុំនឹងដល់តែ42ឃុំហើយ52មាន 6 ឃុំ CPP គឺគណៈបកប្រជាជនកម្ពុជាបានដល់43ឃុំគណៈបកប្រជាជនកម្ពុជាបានដល់23ឃុំទៅហើយហើយសង្គ្រោះជាតិទៅបានមកឃុំមានដឹងតែហេតុអីទេបានជាសៀមរាបនឹងគឺបើតាមលោករាយការណ៍ថាគណៈបកសង្គ្រោះជាតិហាក់ដូចជានាំមុខក៏ប៉ុន្តែកន្លែងដែលខេត្តទីជាប់គ្នានឹងទៅស្រាប់តែមានខាងគណៈបកប្រជាជនកម្ពុជានាំមុខដាច់ឆ្ងាយម្ល៉េះបាទ តែផលបញ្ហាម្យ៉ាងដែលខ្ញុំបានធ្វើទៅមន្ត្រីកោជបដែលមានបោះឆ្នោតក៏គាត់ធ្វើបារម្ភដែរថានៅខេត្តជាប់ព្រំដែនទាំងទីហ្នឹងគឺដោយសារតែប្រជាជនធ្វើចំណាក់ស្រុកច្រើនធ្វើការជាកម្មកររោងចក្រនៅទីក្រុងភ្នំពេញផងហើយខ្លះទៀតធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅឯប្រទេសថៃផងហើយនៅពេលបោះឆ្នោតគឺអ្នកទាំងហ្នឹងបានវិលមកតិចណាស់ទៀត ពីព្រោះខ្ញុំបានព្រឹកមិញខ្ញុំបានធ្វើដំណើរចេញពីក្រុងសៀមរាបទៅកាន់តំបន់មួយជាប់ព្រំដែនខេត្តបន្ទាយមានជ័យចម្ងាយ80គីឡូម៉ែត្រហ្នឹងគឺម៉ោង10ព្រឹកគឺគ្មានអ្នកបោះឆ្នោតទេម្ដងថាយ៉ាឡៃមួយមួយស្ងាត់ឈឹងមន្ត្រីរៀបចំការបោះឆ្នោតនាំគ្នាអង្គុយទទួលទានអាហារទៅហើយអត់មានមនុស្សបោះឆ្នោតទៀតទេហើយយើងសួរថាគេសង្ឃឹមតែម្យ៉ាងពុតថាបើសិនជា មកបីនេះមានកម្មកមានគុលកកខ្លះវិលត្រឡប់មកពីស្រុកថៃមកពីអីគាត់នឹងសង្ឃឹមថានឹងមានអ្នកបោះឆ្នោតថែមទៀតទៀតបាទដូច្នេះមានន័យថាអ្នកខេត្តដែលជាប់ព្រំដែនដាច់ស្រយាលហើយជាប់ព្រំដែនកម្ពុជាថៃនេះដែលលោកមានប្រសាសន៍ថាឬមួយក៏មកធ្វើការនៅភ្នំពេញឬមួយក៏ចេញទៅធ្វើការនៅប្រទេសថៃហ្នឹងហើយមិនបានវិលមកបោះឆ្នោតមានន័យថាអ្នកដែលនៅតែចាំស្រុកនឹងឯងជាឪពុកម្ដាយនឹងឯងដែលបានទៅបោះឆ្នោតហើយឪពុកម្
បាទយើងអត់ដឹងថាអ្នកដែលមកមិនមកបោះឆ្នោតហ្នឹងគាត់គ្រប់គ្រងក្នុងណាទីប៉ុន្តែប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលយើងដឹងថាគាត់ទទួលបានព័ត៌មានតិចតួចហើយការអប់រំឬក៏គាត់តិចតួចគឺគាត់នៅមានការភ័យខ្លាចគាត់នៅមានការខ្លាចគេមិនទទួលខុសត្រូវបោះឆ្នោតឲ្យអ្នកទីមានអញ្ចឹងហើយចឹងទៅគាត់តែសម្រេចចិត្តគ្រប់គ្រងអ្នកដែលគាត់មានអំណាចនៅ
នៅក្នុងឃុំសង្កាត់ហ្នឹងទីគៀងគាត់សម្រេចចិត្តផ្លាស់ប្ដូរទៅដោយសារតែជាផ្លាស់ទៀតដែលខ្ញុំទទួលបានព័ត៌មានពីម្សិលមិញថាមានអ្នកបញ្ហាខ្លះទៀតថាប្រជាជនខ្លះត្រូវបានគេឲ្យលុយគាត់ឲ្យលុយគាត់ហើយគាត់អត់ហ៊ានគេអត់ឲ្យមកបោះឆ្នោតទេម្ដងព្រោះគេដឹងថាគាត់តែគ្រប់គ្រងគណៈផ្សេងពីគណៈបកកណ្ដាលអញ្ចឹងគេមកឲ្យគាត់មក បាទនេះគឺជារឿងហាក់ផលមួយប៉ុន្តែខ្ញុំលឺមួយចំនួនតូចទេប៉ុន្តែមូលហេតុច្រើនគឺជាបរិវត្តខ្លះទៀតគាត់មិនបានទៅចាក់សាំងចាក់អីខ្ញុំឃើញអ្នកធ្វើជាកម្មករចាក់សាំងអីគាត់អត់មានតែទឹកខ្មៅនៅលើម្រាមដៃដែរមានន័យថាគាត់អត់ទៅបោះឆ្នោតទេម្ដងបាទ បាទអញ្ចឹងអរគុណលោកសៅយុទ្ធហើយដូចខ្ញុំបានជជែកជាមួយនឹងអ្នកយកព័ត៌មានយើងដទៃទៀតដែរយើងនឹងត្រឡប់មកលោកសៅយុទ្ធវិញស្វែងត្បិតតែកម្មវិធីវិទ្យុរបស់យើងនេះចប់នៅម៉ោង 8 កន្លះក៏ប៉ុន្តែយើងបន្តការផ្សាយតាមបណ្ដាញសង្គម Facebook នៅលើក្នុងកម្មវិធីទូរទស្សន៍របស់យើងចាប់ផ្ដើមពីម៉ោង 8 កន្លះទៅរហូតដល់ម៉ោង 9 កន្លះយប់ឬមួយរហូតដល់ម៉ោងជាងដប់បើសិនជាចាំបាច់យើងនឹងបន្តការផ្សាយរបស់យើងដើម្បីនាំមកជូនលោកអ្នកនាងនៅលទ្ធផលចុងក្រោយដែលយើងទទួល បានលទ្ធផលបណ្ដោះអាសន្នចុងក្រោយដែលយើងទទួលបានពីប្រភពនានាបាទឥឡូវនេះយើងងាកទៅខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតម្ដងដែលមានអ្នកយកព័ត៌មានរបស់យើងគឺលោកសានសែលដែលកំពុងតែរងចាំទីនោះហើយបើសង្ឃឹមថាលោកនឹងមានដំណឹងអីផ្លែកដើម្បីនាំមកជូនលោកអ្នកនាងពេលនេះសានសែលមានអ្វីផ្លែកតើទៅនឹងលទ្ធផលទេមកដល់ពេលនេះសូមជឿន បាទមកដល់ម៉ោងនេះលោកហងពុទ្ធាបញ្ជាក់ថាលទ្ធផលបោះឆ្នោតបឋមនិងផ្សព្វផ្សាយនៅម៉ោង 8:30 នាទីដំបូងឡើយគោច្បងប្រកាសថាម៉ោង 6 ក្រោយមកទៀតនៅក្នុងសន្និសីទកថាប្រកាសថាម៉ោង 7 ហើយក្រោយមកទៀតប្រកាសថាម៉ោង 8 ឥឡូវនេះប្រកាសថាម៉ោង 8 ច្រឡះហេតុផល ខាងលោកហងពុធាគាត់បញ្យល់ថាដោយសារតែនីតិវិធីនៃការបញ្ជូនទិន្នន័យពីការចល័យទូទាំងប្រទេសនឹងមានការរអាក់រអួលដោយសារតែអាកាសធាតុដែលធ្វើឲ្យនៅតំបន់មួយចំនួននឹងមិនអាចបញ្ជូនទិន្នន័យជូនមកដល់ការចល័យកដាលនៅភ្នំពេញនេះបានទាន់ពេលវេលាដើម្បីបូកសរុប8ផ្ទៀងផ្ទាត់ជាមួយនឹងអ្នកជំនាញការហើយមួយទៀតលោកហងពុធាបញ្យល់ថាដោយសារតែខាងកោជបនឹងគឺកំពុងតែពិនិត្យផ្ទៀងផ្ទាត់ហើយ ឥឡូវនៅក្នុងដៃរបស់អ្នកទាំង9ដែលជាមេដឹកនាំកម្ពុជារបស់គោជបនឹងគឺមានចំនួនលទ្ធផលចុងក្រោយដែលខាងអ្នកបញ្ជាក្រទេសគាត់ពិនិត្យសម្រេចនឹងគឺមានចំនួន400ឃុំហើយហើយមកដល់ម៉ោងនេះគឺអ្នកទាំង9បានសម្រេចអនុម័តព្រមព្រៀងគ្នាលើចំនួនលទ្ធផល100ឃុំសង្កាត់ហើយក៏ប៉ុន្តែលោកហងពុធាបញ្ជាក់ថាដោយសារតែលទ្ធផលនេះមានចំនួនតិចតួចពេកមិនអាចផ្សព្វផ្សាយបន្តទៅគ្នាដែលធ្វើឲ្យការផ្សាយនឹងវាអាចនឹងផ្
quật đập bàn miếng cá sòng sài tà hạt ấy cột sài sài sâu sâu sẹo bạt thân lên chân cột trăng thua dường ná ở miền đất phòn được khung đại tràng cục còn sân nằm bay ai sai mặt đặt nghĩa rõ hốt hay lúc hoang bực tia bực chẹt tha mặt đó mong ní cứ khang cầm càng nghĩa mà lúc mình toàn cầm nọ rồi dạ pê thật ta sai đi mong bay cả là hai pê na bản chóp rồi có to đó pê na to plư có dạng mấy cứ khang lúc mình toàn bàn sầm vai sầm ruột thiên loài thế cứ cầm phong tài sắc sao bị cả rồi này but អរគុណលោកសានសែលដូច្នេះយើងនឹងបន្តផ្សាយតទៅទៀតអ្វីត្បិតតែដូចខ្ញុំបានរំលឹកម្ដងហើយម្ដងទៀតអ្វីត្បិតតែកម្មវិធីវិទ្យុយើងចាប់នៅម៉ោង 8:00 ដល់ 10:00 យើងក៏នឹងបន្តផ្សាយទៀតចង់បញ្ជាក់បាទសូមជួយ បាទលោកចន្ទបុតនៅក្នុងសន្និសីទកសែតនឹងដោយដានីយ៉ាឌីការបស់អាស៊ីសេរីបានផ្សព្វផ្សាយតាំងពីពេលដំណើរការរបស់ឆ្នាំមកហើយថាមានករណីមិនប្រកបដោយជាច្រើនទីមួយគឺករណីដែលថតរូបនៅពេលដែលគូស្លឹកឆ្នាំហើយបង្ហោះនៅលើ Facebook ហើយលោកសិទ្ធមិនហុកបានចេញលិខិតនេះដែលថានីតិការដែលមិនត្រូវតាមនីតិវិធីរបស់គូច្បោះហើយស្នើឲ្យខាងបុគ្គលទាំងនោះនឹងគឺប្រជុំធ្វើកិច្ចការទាំងអស់នេះ ហើយមួយទៀតនោះគឺតកតងនឹងគណៈបកនយោបាយម្ដងគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅថ្ងៃសរដែលជាថ្ងៃហាមឃាត់មិនអោយឃោសនាបានឃោសនានៅលើប្រព័ន្ធអ៊ីនធឺណិតដោយដែលជាការរំលោភរបស់គូច្បោះហើយត្រឹកមិញនេះលោកសិទ្ធមហុកបានចេញសេចក្តីព្រមានមួយដល់គណៈបកនេះដើម្បីបញ្ឈប់នៅការឃោសនានៅទង្វើដែលប្រឆាំងទៅនឹងនីតិវិធីរបស់គូច្បោះមួយទៀតនៅក្នុងប្រជុំ
បាទអរគុណលោកសានសែលឥឡូវនេះយើងងាកទៅនារីការព័ត៌មានរបស់យើងមើលរូបទៀតដែលទទួលបន្ទុកខេត្ត3គឺខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យនិងខេត្តប៉ៃលិនលោកឃុំចម្រើនតើពីខេត្តទាំង3ដែលលោកមានភារកិច្ចតាមដាននឹងអាចបានលទ្ធផលមកពីខេត្តណាខ្លះទេបាទសូមជឿន បាទមិនចឹងគាត់ខាងចង្បៃហ្នឹងគឺខាងចង្បៃនឹងគឺមិនទាន់បានលទ្ធផលនៅឡើយទេយើងស្គីយឹងស្គីយឹងស្គីយឹងតាក់ទងទៅខាងគណៈកម្មការរៀបចំការបោះឆ្នោតខេត្តហ្នឹងគាត់ថាដោយសារបញ្ហាអ៊ីនធឺណិតរអាក់រអួលធ្វើឲ្យលទ្ធផលហ្នឹងមានការយឺតយ៉ាវយើងគួរដែរថាតើរយៈពេលប៉ុន្មានមកទៀតនៅអាចទទួលលទ្ធផលបាន ក៏ថាមិនអាចកំណត់ពេលវេលាបានទេគឺបញ្ញាគិតទាំងស្ទាំងមិនបានធ្វើការបានគឺអាចទទួលយឺតយ៉ាវទៅមុខទៀតបាទចំណែកនៅខេត្តប៉ៃលិនបាទនៅខេត្តប៉ៃលិនលទ្ធផលក្រៅធ្វើការដែលយើងទទួលបានពីគណៈកម្មការរៀបចំការបោះឆ្នោតខេត្តប៉ៃលិនហ្នឹងគឺគណៈបកប្រជាជនកម្ពុជាបានឈ្នះចំនួន8ឃុំសង្កាត់
ហើយចំនួនគុំសង្កាត់ក្នុងចំណោមគុំសង្កាត់បាទទីនេះថាគណៈបកសង្គមជាតិនឹងបានមួយគុំសង្កាត់នៅខេត្តគុំសង្កាត់គុំនេះខេត្តនេះគណៈបកសង្គមជាតិនឹងមិនធ្លាប់ទទួលបានជាមេឃុំទេបាននៅក្នុងខេត្តបៃលិននេះហើយចំណុចសង្កាត់ផ្សេងៗទៀតនឹងគុំខ្លះគឺប្រកាសទៅទៀតគ្នាតែម្ដងដូចជានៅខេត្តនៅឃុំស្រង គណៈបព្វជិយជននឹងស្ញាមិនស្ទឹងតែមិនដល់200ចំណេញផងបាទនេះមានន័យថាប្រកាសពាក្យគ្នាមានច្រើនគុំដែរបាទក្នុងចំណោម6ឃុំសង្កាត់នៅក្នុងខេត្តបៃលិនចំណែកបញ្ហាទូទៅដែលខ្ញុំចុះសង្កេតតាំងពីខេត្តបន្ទាយមានជ័យរហូតដល់បាត់ដំបងខ្ញុំឃើញបញ្ហាទូទៅនៅក្នុងខេត្តបន្ទាយមានជ័យឃើញថាល្អដែរក៏ប៉ុន្តែនៅខេត្តបាត់ដំបងនៅកាយឡៃ 1នៅក្នុងមណ្ឌលអូចាមានឃើញមានសមាជិកនឹងរៀបរៀងបញ្ហារបស់សកម្មជនគណៈបកឯកជនជាតិដែលគាត់បោះឆ្នោតហ្នឹងមានបញ្ហាពាក្យសម្ដីតមកតកគ្នារយៈពេលប្រហែលជា10នាទីដែលធ្វើឲ្យបញ្ហាបាយ័តនៃការបោះឆ្នោតរយៈរៀបរៀង ស្ទើរតែចិត្តចប់ទៅហើយនឹងមានបញ្ហាបន្តិចដោយគណៈកម្មការនៅកាយឡៃនៅក្នុងសង្កាត់មួយនេះនាំគ្នាស្អើចេញមកមើលទៅសមាជិកជាច្រើនហ្នឹងគឺថោឡោបកកសម្ដោះជាមួយគណៈកម្មជនចំនួន2រូបគឺស្រីម្នាក់និងបរិយម្នាក់អាយុប្រហែលជាង20ឆ្នាំហ្នឹងគាត់ខាងថាមកបោះឆ្នោតហើយមានទេពកិច្ចទៀត ទៅជាគូជលឯកដាននឹងហើយគាត់ថាមកបោះឆ្នោតផងគាត់នឹងយករបស់នឹងទៅជូនអ្នកអង្គការគណៈសហគមន៍ជាតិផងតែមកតែគាត់ឃើញថាហើយគាត់ស្គាល់ម្នាក់នោះគាត់មកស្ទាក់តែម្ដងពេលនោះខ្ញុំមិនឃើញគណៈកម្មការរៀបចំការបោះឆ្នោតគាត់បញ្ជាទេតែឃើញសមាជិកគាត់មកស្ទាក់តែម្ដងហើយដូចជាសមាជិកគាត់ស្គាល់សមាជិករបស់ពលរដ្ឋចំនួន2នាក់នោះបាទ ក្រោយមកបញ្ហានឹងក៏បានជាងសន្លឹកទៅវិញចំណែកបញ្ហាការរកសន្លឹកឆោតក្រោយទីបញ្ចប់ព្រៀងគឺប៉លីសនៅក្នុងសង្កាត់អូចានឹងបានមកការពារនៅតាមកាយឡៃមើលមុខកាយឡៃរៀងខ្លួនហើយប្រជាពលរដ្ឋមិនអាចនៅពេលនោះប្រជាពលរដ្ឋមិនអាចទៅឈរក្បែរប្រគួរជាបានទេគឺកន្លែងកាយឡៃខ្លះគឺបិទបង្អួច แต่คราวนี้ได้ทราบแต่มีการต่อว่าไอ้ที่วิทยาบุรุษคลาสให้หนึ่งสัญญารู้จักนั้นก็ก็มาเอาตัวกันน้องดอกกายลายนั้นปัญหาวิทยาบุรุษมีนตึกโชว์มือและตัดต่อบัตรหน้าบ้านปัดทีมเสียเตอร์คราวนี้ผมก็ตีคางที่วิทยาบุรุษบ้านผมคิดจะมวยหนึ่งกระดาษกรรมการคิดวิทยาบุรุษกับบัตรหน้าไอ้ที่บ้านปัญหานั้นตัวตู้ซาลังวิ่งก็มีการบ้าผมคุย เอาตัวเชื่อมรถให้ชั่วมือบ้านให้คราวมาเปลี่ยนไปให้ที่มันมองคราวนี้ไปที่รถอาจมีทอดตามที่พ้องบ่าแต่จุดเริ่มต้นในขนมทางบัตรดับบ้องทางแบบนี้มันเป็นแบบตัวเชี่ยแบบตัวเชี่ยคณะกรรมการที่เรียบจองการบัตรหน้าทางแบบดับบ้องทางแบบนี้มันเป็นเหมือนตอนเราตอนกระดอยตัวสังขารโคจ้าได้เพิ่มช็อกตัวเพิ่มเคยคณะปะเป็นจุดจิ้งงอมมุกคณะปะเป็นจุดจนประมาณ ទៅចាត់ទៅទៀតហើយនៅបានក្នុងសង្កាត់នេះគឺសញ្ញារស់ចិត្តដែលមានបញ្ហាឡើងទៅតាមដឹកការរបស់តុលាការកន្លងមកនេះក៏អាចនឹងមានសំណាងខ្លាយពីជាចៅសង្កាត់អូចាហើយនៅក្រុងប៉ោយប៉ែតដែលជាក្រុងមួយគណៈបកប្រជាជនរួមមុខគណៈបកប្រជាជនប្រមាណជា
ជូនអ្នករីការព័ត៌មានរបស់យើងពីខាងម្ដុំភ្នំពេញនេះវិញម្ដងគឺលោករីវីញូនៅតំបន់ណាពេលនេះបាទមានសេចក្តីរីការអីសូមជួយបាទ hay tăng thì tất để khen cho mò từng kết ca nơi mình đôi bọt chào mùi nơi thật nơi nông vọt chẳng bà nóng cứ tha rừng đài anh thông để cả lãng cứ bố rốt gọt tu ca to và nơi tia đài nhà thô chi viêm bình minh bố gọt trên tiên bình tục bình tục bình đôi bọt chào nóng ở bố gọt lập tới tiệm hình so với để tự quật nóng to và thả bố gọt nóng nơi rong chăm và cả là tập hoa chọc sọc cớm tới bố gọt nông khen được tiệm hình bản hay tăng hàm mũi tiến lô bạt Bukan lelang tahun desa dekat di Washington yang di puan lebih dalam terkelom mungkin di Vietnam, bahaya kot bercakap bahaya di Cempi orang yang ini mahu Washington dekat kot mencang orang minka mungkin di Vietnam mahu Washington jadi bukan tak mesti je bertik main jadi bukan awal di perut main jadi ni semerang di sana bukan main dengan But away dial khom lư pi lu revenue ni sdieng khnie pi lư pi tamon phseing phseing tiet karyalai phseing phseing tiet dae neak srok nang hak doech che boh chnaot hai nang mon chong cheing te keu neu rung cham meul ka roap salat chnaot hai ti bomphot nang ko ke pechi oy kwat cheing teu hai patuap ma tiet nang ko ananyat oy puok kwat nang neu chho meul veng karnei nang ko kaet laeng neu kalai neu luok chho cheung nang dae Nhưng khi mình đôi phát cứ phung phung ảnh ở nhà đó nên vô gót trô được nông vật tôi được biết thì chưa bình thường nơi dọc bán nó thật nên không cần cắt quá có đi khi dọc bán thì cần cắt bình thường dọc bán nó có thể nhiên ca ở rút rút thì nó cho chắc sắp cổ phối được bóng cái nơi đất bán ra là con được bóng tôi như để ai cho một tổ bán thấy thì bao những cái này tiêu để phù hợp nông nghiệp của bài chú nông nghiệp một cái hiện đại thì để lại xem làm một cái ba với những mấy cái khơi những cái mặt con cầm răng liên và đặt vào khay nó cũng phải chỉ chích một cái nhé một cái là như sau cái là được chia phù hợp chỉ ra và hai chỉ chân pi rồi nhé nông nghiệp của một cái đông nó không một đôi bát chỉ mặt tay một đồng một cái bây chỉ những cái và cả là cái thò ấy dừng này cái đầu cả bây giờ vậy để khi trong một chuyện nó luôn cứ tha จากตั้งปีเปิดเผยเริ่มในบรรดาบัตรชนะจำปาเนี่ยคือมีปูรถบัตรชนะสมรถบัตรชนะจานเหมือนเต็นตั้งปีมองผมมวยเนี่ยครับก็เตยตั้งมองผมมวยแต่เป็นไงชอบแต่ตั้งมองผมหลอดมาถึงบัตรไอ้นั่นสุดยอดมองคือมันตลอดหมดเตะไว้ยังน้องคือในคนบรรดาบัตรชนะสมองเนี่ยครับโยบายที่เกิดต่อไปคือในบรรดาเนี่ยเราไปจำครัวมือกับมอญมีจริงจริงนั่นแต่บัตรชนะคือดันไปครัวมือการรถชนะชนะดีกว่าไอ้ตามการสังเกตบอกคือเคยจากตั้งปีเชื่อใครมองคือมีเคยเนี่ยแต่บัตรชนะนี่ ប្រកាសថាលើកពេលថាដល់ម៉ោង8កន្លះយប់ឬក៏យូរជាងនេះប្រសិនបើចាំបាច់នៅក្នុងការផ្សាយទូរទស្សន៍របស់យើងជាបន្តទៅទៀតយើងសង្ឃឹមថានឹងអាចមានលទ្ធផលថ្មីៗចុងក្រោយមកជូនលោកអ្នកនាងដោយលោកអ្នកនាងបានជ្រាបហើយគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រកាសថាលើកពេលថាដល់ម៉ោង8កន្លះយប់នេះនឹងអាចប្រកាសលទ្ធផលហើយយើងសង្ឃឹមថានឹងក្នុងការផ្សាយទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើមពីម៉ោង8នឹង30ប្រាំនាទីនេះ
Thank you.